ទានអាយដុលរដូវកាលទី4វាចាតអូឌីសិននេះជាសុភាពបរោះម្នាក់ឈ្មោះសេមីសាលមកពីខេត្តកំពតគាត់មានបទពិសោធន៍តិចតួចលើការច្រៀងតែក្នុងខ្លួនរបស់គាត់គឺមានឈាមអ្នកសិល្បៈពេញខ្លួនតែម្ដងព្រោះគាត់មានប៉ាជាអ្នកចម្រៀងជាសួរខ្ញុំបាទឈ្មោះសេមីសាលសពថ្ងៃខ្ញុំរស់នៅខេត្តកំពតហើយខ្ញុំបន្តការសិក្សានៅរាជធានីភ្នំពេញផងដែរចាជម្រាបសួរមីសាលជម្រាបសួរអូយកំឡោះតែ3សង្ហាណាអរគុណមីសាលបានត្រៀមខ្លួនហើយនៅចាមើលត្រៀមអីខ្លះនៅមុខគណៈកម្មការខ្ញុំនឹងជួយឲ្យបានល្អហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបានពុជជ័យគួរឲ្យបានល្អគួរជឿអូខេជួយបងជួយមីសាលជោគជ័យដូចនេះណាអូខេជួយបងអូនតោះសំជ័យតែអូនតែលើហើយជាសួរជាសួរអូនមានសួរឈ្មោះអីដែរអូនឈ្មោះសេងវិសាលបងសេងវិសាលអាយុប៉ុន្មានហើយអាយុ21បង21ឆ្នាំបាទនៅរៀនឬក៏បំរើការធ្វើធ្វើមុខរបរអីហើយខ្ញុំបន្តការសិក្សាឆ្នាំទី2បងផ្នែកអីអូនអគ្គិសនីអគ្គិសនីបាទហើយមានអាជីពអីផ្សេងទៀតអត់អត់មានផងអត់មានទេចឹងហ៎បាទអូខេហើយធ្លាប់មានការប្រឡងប្រជែងប្រកួតប្រជែងនៅក្នុងកម្មវិធីផ្សេងផ្សេងអត់អត់ធ្លាប់ផងលើកទី1ហើយក្តីសម័យក្តីសម័យដ៏ធំគឺអីគេចង់ខ្លាយជាតារាចម្រៀងម្នាក់មកអូអូខេអញ្ចឹងគេតាខ្លួនឯងមានសមត្ថភាពគ្រប់គ្រាន់នៅបាទអូខេអូខេឥឡូវបងដឹងពីគុំបំណងហើយហើយក៏ចង់សួរច្រើនដែរចង់ឲ្យប្រមូលអារម្មណ៍ហើយត្រៀមនៅខ្លួនដើម្បីបកស្រាយបទចម្រៀងបាទបងបាទអាចទៅបានប្រាប់ពួកផងបាទហើយអូខេចាប់ដើមក្រុមឈីមបៀមទុកព្រោះតែអាត្មាជាលំចិន្តាទេលើខ្ញុំជាអ្នកថាគេស្មោះស្មាអូនទាំងទឹកប្រាក់ធ្វើឲ្យស្រីភ្លេចបងទន់ច្រើនលើកច្រើនសាអូនឆ្លើយដល់សាថាគេជាមិត្តបងក៏មិនដេញដោលព្រោះជឿចិត្តរូបបងមិនដែលគិតថាស្រជីវាអូនចេះក្បត់ដឹងទេបងក៏ចេះហត់តាមចាប់អូនក្បត់ស្រីស្បត់បំពីជាច្រើនឆ្នាំប្រែគ្មានណីចង់គួររូបស្រីរូបអូនមានថ្មីស្នេហ៍កូនសេដ្ឋីវ័យវ័យអូមីរូបបងក្របានត្រាំស្រែកគ្មានអនុសៅរីធ្លោសាងធ្វើឲ្យបងកក់ឈាមស្នេហ៍បរាជ័យធ្វើ
ឲ្យបងខកឈាមស្នេហ៍បារាជ័យអូខេវិសាបាទសំឡេងថ្មីមានកម្លាំងបាទជាពិសេសដង្ហើមល្អបាទអរគុណប៉ុន្តែការជ្រើសរើសបទចម្រៀងមកថ្ងៃហ្នឹងតាមពិតកម្រិតសំឡេងវិសាក៏ទៅដល់ដែរតែមិនដឹងថាប្រហែលជាមានគេហៅថាឧបសគ្គនៅកន្លែងផ្លាត់ហ្នឹងអាចបណ្ដាលមកពីបញ្ហាយើងភ័យពេកសម្ពាធគឺសាលក៏ដឹងចាសាលក៏ដឹងខ្លួនឯងដែរកន្លែងកន្លាច់មិញណាបាទចាអញ្ចឹងបងមានតែប៉ុណ្ណឹងជូនសាលចាអរគុណវិសាលបាទចាអាយុនៅ21ឆ្នាំណាចាតែយើងមានការបញ្ចេញនៅសមត្ថភាពបានល្អដែលពីមុនមកមិនធ្លាប់ច្រៀងប្រឡងអីទេមែនទេអត់ធ្លាប់ហ្មងចាលើកទី1ណាចាលើកទី1អាចធ្វើនៅក្នុងបទចម្រៀងដែលរៀងមានណោតខ្ពស់នឹងបានល្អចាផ្លាត់បន្តិចបន្តួចប៉ុន្តែយ៉ាងណាក៏ប្អូនបានបង្កើតស្ទីលថ្មីមួយនៅក្នុងចម្រៀងអញ្ចឹងគឺជាស្ទីលមួយដែលយើងស្ដាប់ទៅប្លែកព្រោះដោយសារបទនេះបើយើងគិតពីស្ដាប់ម្ចាស់បទច្រៀងគាត់ច្រៀងរបៀបរបស់គាត់ចារបៀបដិតដិតរបស់គាត់អញ្ចឹងទៅដល់ពេលយើងយកមកច្រៀងរបៀបស្ទីលរបស់យើងស្ដាប់ទៅគឺម្យ៉ាងបងស្ដាប់ទៅលឺព្រោះណាចាអញ្ចឹងរឿងការផ្លត់បន្តិចតួចធម្មតាតែយើងហត់បន្តិចយើងស្ងួតកំពង់កអីបន្តិចតែតឹងពេកគេហៅថាមកស្មើទៅបើណេះតែបទហ្នឹងវាកម្រិតបទចម្រៀងហ្នឹងវាគ្រប់ជាមួយនឹងសំឡេងរបស់យើងស្មើពេកបើវាក្រុមសមត្ថភាពយើងបន្តិចអាហ្នឹងយើងស្រួលលៃនៅពេលដែលយើងអស់កម្លាំងអីទៅវាល្មមណាប៉ុន្តែបងសម្រាប់បងអត់មានបញ្ហាអីចោលទេអរគុណច្រើនវិសាអរគុណសាលសលេងនេះបើដាក់បាត់ពងទាឬក៏បាត់អាកបៃអីបោះចែនអីអូយត្រូវហ្មងសាលបង្កើតអារម្មណ៍ថ្មីក៏ដូចជាស្ទីលថ្មីមួយសំឡេងថ្មីមួយទៀតនៅក្នុងបាត់របស់លោកខាន់ចែមបាត់របស់គាត់មិនក៏តែយើងច្រៀងតាមស្ទីលរបស់យើងហ្នឹងហើយតែដែលបងនិយាយអញ្ចឹងបើសិនជាហើបាត់ជាមួយមកបាត់តែបងបាននិយាយមិញព្រោះស្ទីលយើងគឺ color គឺយើងគឺបែបហ្នឹងតែបាត់អីក៏បានដែរឲ្យតែយើងមានសំឡេងល្អបាទដោយសារតែសាលមានសំឡេងល្អទៅបើជានៅក្នុងបាត់ជាមួយមកបាត់ហ្នឹងមានផ្លត់បន្តិចឬក៏ខ្វះខាតតិចតួចទេតែយើងមានទុនសំឡេងមួយដែលជាសំឡេងថ្មីសំឡេងមួយដែលបងត្រូវការអូខេសាលបាទអូនជាបាត់នេះគឺស្ទាយឆ្ងាយពីលោកខាន់ចែមនិយាយតែធម្មជាតិសំឡេងរបស់អូនហាក់ដូចជាអ្នកចម្រៀង original អញ្ចឹងអ្នកចម្រៀង original ក៏មានធូនរបស់គាត់ភាគច្រើនគឺរបៀបដូចជាបងអូនអញ្ចឹងបងឃើញភាគច្រើនឃើញថាអូនមានការខិតខំប្រឹងប្រែងទៅលើបទចម្រៀងមួយបទហ្នឹងបងអាចចាប់ទៅលើចំណុចមួយដែលអូនជ្រៀងខាងលើជួបបញ្ហាណាស់ដោយសារអាចនិយាយថាមកពីធម្មពលរបស់យើងបាទព្រោះមើលទៅរូបរាងរបស់អូនគឺអត់សូវមានធម្មពលទេសូម្បីតែទឹកមុខដំណើរចូលមកហ្នឹងគឺដូចរៀងសោះផងណាប៉ុន្តែបើសិនជាមានធម្មពលបងជឿថាសាអាចមានអីច្រើនជាងហ្នឹងចង់បង្ហាញដល់ពួកបងបាទតែស្ដាយណាស្ដាយត្រង់ថាអត់មានធម្មពលចឹងទៅធ្វើឲ្យជួបឧបសគ្គខ្លះខ្លះហើយបងសុំពេលបន្តិចបងអរគ្នាបានគិតគ្នាហើយហើយ
កំហុសវិសាបានសាងព្រោះនេះជាការប្រឡងចេញប៉ុន្តែវិសាមានអ្វីដែលជំនួសឯងYes! អរគុណអូនណែសុបាយចិត្តខ្លាំងសុបាយចិត្តអត់សុបាយចិត្តតែឆុងខោយហ្នឹងមើលខោហ្នឹងមកឡានអត់ទេសុំសុបាយចិត្តសុបាយហៅលោកមកឆេងមើល Yes! អ្នកកពតម្នាក់នេះសំគួរដែរតាបានបន្ទុកពេញតែម្ដង Yes 4ល្អណាស់សូមអរវិសាទទទួលបានជោគជ័យជាបន្តទៀតយេខ្ញុំសប្បាយចិត្តមែនទែនថ្ងៃនេះខ្ញុំទទួលបានយេទាំង4ពីគណៈកម្មការហើយនៅវគ្គបន្ទាប់ខ្ញុំនឹងខំប្រឹងប្រែងបន្ថែមទៀតផងដែរយេអរគុណសាទរវិសាទទទួលបានកាត់នេះពីគណៈកម្មការរបស់យើងអារម្មណ៍មិនដែរអូនពេលនេះសប្បាយចិត្តបងធ្វើខ្លាំងចាពេលដែលពួកគាត់វិភាគសាគ្នានឹងគិតថាមិនដែរយេឬនោភ័យបងណាមកខ្ញុំស្រែកធ្លាក់ផងអញ្ចឹងហ៎ប៉ុន្តែយើងមានចំណុចពិសេសជាច្រើនដែលគណៈកម្មការចង់ឲ្យយើងទៅវគ្គបន្តណាចាអញ្ចឹងអបអរសាទរដល់វិសាលណាជូនពរឱកាសក្រោយចាធ្វើបានល្អជាងនឹងទៀតណាអរគុណអូនចាសូមជ័យហេមពូជាអាយដលរដូវកាលទី4វគ្គចាតអូឌីសិន